ូពិសេសទី4ដឹកទី1បាទសង្ឃឹមថាមិនដូចគូពិសេសទី3ចុះមើលដឹកទី1នាទីទី2ស្លាប់ស្លាប់ធំតែគូនេះវាជាមិនងាយទេបរាជជនសមុទ្រជាមួយនឹងគ្រឿមសវណ្ណឿនស្បតែជាកលាករដែរជើងចាស់ដែរបាទមែនថ្មីថ្មីទេបាត់ទៅសោតសពម្នាក់សឹងតា50ដងជើងដូចគ្នានេះប្រវត្តិនៅសៃវៀន CDN ផងចុះប្រវត្តិនៅផ្សេងផ្សេងទៀតតាមភូមិតាមវត្តតាមជ័យដែរទៀតអាចនឹងល្បាក់ចិត្ត100ដងនោះចូលមាត់ស្ដាមមួយរបស់គ្រឿមសវណ្ណឿនមើលទៅអេឡង់របស់គ្រឿមសវណ្ណឿនមើលទៅមមមែនតែនហើយមើលវាក្រោយរៀងក្រាស់ជាងបាទក្រាស់ជាងជន់សមុទ្រជន់សមុទ្រមើលទៅខ្មែរអង្គរចំតែម្ដងតែគឺអសក់រួចនឹងទីដីនេះចូលលោកស្ដាមម្ដាយតែមិនសូវខ្លាំងប្រហែលទេតែទី2គឺសបល់ដូចគ្នាបែបបាត់បើថាសាច់ដុំតំណងតំណងជាងគឺគ្រឿមសវណ្ណឿនរៀងកង់កង់ជាងលោកឆ្វេងហើយក៏មកស្ដាមចូលពួនទឹកតាមក្រោយតែមិនគាត់ប្រើកម្លាំងបានតែ 10% ទេព្រោះថាចង់តែមើលលោកចំអត់មែនអីលោកចំមែនក៏ស្ដាយអញ្ចឹងដាក់មកតំភឹងឲ្យទៅបាទខែស្ដាមមួយរបស់សវណ្ណឿនសវណ្ណឿនបាទសូមអញ្ជើញស្រីតែលោកអញ្ញាកណ្ដាលពុំមានអ្នកទាំងពីរប្រកួតឲ្យអស់ពីសមត្ថភាពកុំលក់ដំប្រទេសខ្លួនឯងជាដើមគាត់ស្ដាំយន្តវត្តក៏មិនប្រឹងថែមឯដែរគាត់តែចឡមួយមួយស្ដាំចប់ម្ដាយទាត់មកជើងស្ដាំសងវិញរបស់សវណ្ណឿនអាយយ៉ូបាទមាត់ដៃស្ដាំរបស់ជនសមុទ្រពេញពេញណាស់តែកម្លាំងគាត់បានតែបន្តិចតិចតួចទេគាត់មិនទាន់ប្រជែងពេញឆក់ម្ដាយទៀតសវណ្ណឿនចង់ខឹងតែតាមវាយមើលស្ដាំរបស់ជនសមុទ្រសវណ្ណឿនចូលវាយស្ដាំគួរទឹកសងវិញសវណ្ណឿនហែកថយសវណ្ណឿនចូលមាត់ដៃស្ដាំលោកទៀតសវណ្ណឿនទាត់មកជើងស្ដាំសងវិញទាត់មកជើងស្ដាំមួយទៀតមកខូចដៃឥឡូវដាក់ដៃទាត់កន្លែងហ្នឹងអីនោះកម្លាំងជើងដូចជាកម្លាំងរបស់សវណ្ណឿនទាំងធ្ងន់ជាងជន់សវុតគាត់លូកមកធ្នមធ្នមមកជើងស្ដាំរកកញ្ចឹងកស្ដាំលូកម្ដាយទៀតសវណ្ណឿនជួយយាមដើរចូលទាត់ជន់សវុតទាត់ស្ដាំសងវិញតិចនិចរបស់ជន់សវុតមើលទៅរៀងធ្នងជាងតែកម្លាំងសវណ្ណឿនខ្លាំងជាងតែលោកអញ្ញាកដាញែកបន្តការប្រកួតទៀតស្ដាំម្ដាយទាត់មកជើងស្ដាំទៀតរបស់សវណ្ណឿនជន់សវុតស្ដាំសងទាត់មកជើងស្ដាំវិញរបស់សវណ្ណឿនជួយស្ដាំចាក់ខាងក្រៅមួយរបស់ជនសវុតសវណ្ណឿនចលោសវុតធាក់ទប់បញ្ចោស្ដាំមកតំភឹងទីរបស់គ្រឿមសវណ្ណឿនជនសវុតបោះជង្គង់ស្ងមកជង្គង់វិញចប់ទឹកទី1លឿនបង្គោលក្រហមគណៈពេលជនសវុតបង្គោលខៀវបាទអ្នកបាត់ដបងប៉ះអ្នកកំពុងស្វើសវណ្ណឿនបាត់ដបងជនសវុតកំពុងស្វើអូយបាទធ្វើហាក់បីដូចជាឈឺណាស់ពេលតត់ត្រូវមកជើមកជើបាទនេះគឺជាការឌឺដងទេជាយាមតតខាងក្រោមសវណ្ណឿនសវណ្ណឿនធាក់មួយសិនបាត់កំពស់សវុតគឺអំណោយផលជាងអាយ៉ាកែងបាត់ឆក់មួយមិនគឺមិនត្រូវទេជួយស្ដាំជន់សវុតជាយាមក្រាកគ្នាសវណ្ណឿនជាយាមប្រើកម្លាំងសវុតក៏រកបញ្ញាទេក្នុងការទប់វិញដែរលោកអញ្ញាកណ្ដាផាន់បណ្ណាតចាត់ញែកគាត់ជើងឆ្វេងមួយសវណ្ណឿនសវុតធាក់ស្ដាំបានមើលទៅហាក់បីដូចជាបង្គោលក្រហមសម្រុកមែនតែនបង្គោលខៀវថយមែនតែនហើយទាត់មួយមួយហាក់បីដូចជាចង់មានបញ្ហាមកចេះបាទដូចបានជំនាញអញ្ចឹងជំនាញជាកលាករប្រគល់ឲ្យអស់ពីសមត្ថភាពបាត់ហាមលក់ដល់ប្រទេសខ្លួនឯងទោះធ្លាប់មានពុកជាតូចបាទចូលជង្គង់ជង្គង់សវុតសងវិញជង្គង់សវណ្ណឿនបាត់អត់តែយ៉ាងហ្នឹងអាចនឹងលោកអញ្ញាកណ្ដាលពុំមានពិសេសគឺពុំមានខាងខៀវតែម្ដងគាត់ស្ដាំសវណ្ណឿនសវុតឆ្វេងស្ដាំឆ្វេងស្ដាំមួយទៀតសវុតទាត់ឆ្វេងមួយទៀតសវណ្ណឿនទាត់ស្ដាំសងវិញគ្រាគៀបជាប់លោកអញ្ញាកណ្ដាលញែកមកសាទៀតចូលវាយស្ដាំទាត់ស្ដាំផ្លាច់ចូលកណ្ដាលក្រៅខ្នងកៃរੂឥឡូវហើយកៃរੂមែនបាទព្រោះថាឥឡង់តំណងពេកបាទលោកអញ្ញាកដាច់ញែកមកសាទៀតបាទថ្ងៃនេះបន្ទាប់ពីគូនេះទៅបាទចូលដល់គូសងសឹកបាទជួងទីតាប៉ះសមានដុនត្រឡប់មកវិញហើយសមានដុនកៃបត់សងវិញណែចូលឆ្វេងស្ដាំ
គង់សុវត្ថិមកពេញពេញកលៀកកលៀកអមអូឆ្អឹងចំនេះម្ដងម្នេះដាក់មួយសួរមួយសួរអាយនឹងចោលអាមេអាមេគាត់មកជើងស្ដាំសវណ្ណឿនជួនសុវត្ថិអរុញសវណ្ណឿនឲ្យផ្ដួលចូលកែងមុខកណូតចកងសវណ្ណឿនជាយមគ្រាហើយក៏ប្រើកម្លាំងរុញមកទាស់ដើម្បីបំបោកជួនសុវត្ថិឲ្យដួលខាងក្រោយតែម្ដងគាត់ដាក់មួយទៀតពេញពួរបើមើលទៅជួនសុវត្ថិហាក់បីដូចចង់តែប្រើកែងទេបោកតតទៅអូយជីពីលើទៀតអាអ្នកត្រូវគេបោកជីពីលើអ្នកបោកគេយកតែទល់តស្ដាមមួយស្វាននឿតជគងសងវិញសងជគងវិញដែរគ្រាយប់គ្រាយប់បោកប្រសាទៀតលេងទឹកតាមមកជគងចប់ទឹកទី2អូយពេញពេញតឡោកតែចប់ទឹកទី2អត់អីទេស្រួលបានណាពីតែកាច់មិនទៅលោកអញ្ញាក្រាចាំញែកបាទសូមអរគុណដល់រថយន្ត Ford Ranger រូបរាងថ្មីឆ្នាំ2016ជាបច្ចេកវិទ្យាទំនើបលើសពីរថយន្ត Pickup ដតៃជគងជគងសមុទ្របាទប្រុងបិចេញកែងបត់ដែរតែចេញមិនរួចអញ្ចឹងធ្វើឲ្យជនសមុទ្រមានអឡង់ឡើងជគងច្រើនអូយបាទអុកជគងត្រង់ត្រង់ពេញតែម្ដងកែងបត់របស់ជនសមុទ្រជគងសងវិញអូកែងរួមមួយទៀតជនសមុទ្របាទធ្វើឲ្យស្វាត់នឹងត្រេតតិចដែរហើយចូលអោបសាទៀតជគងសមុទ្រជគងសមុទ្រអាចគងសវុតបាទអាយយដូចគូទី1ឡើងហើយបាទនឹងតម្លាក់តម្លាក់គូអីយ៉ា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 ចាំតឡោកចាំតឡោកបាទលោកអញ្ញាក្ដាយស្រួលមិននេះចង់ឆេឆៅណាកុំឆេឆៅបាទតែថែមគេអញ្ញាញ៉ៃគេសន្លប់ហ្នឹងចាញ់តែស្វ័យប្រវត្តិឥឡូវហើយបាទបន្តការប្រកួតបានទៀតគណៈពេលដែរជនសវុតហាក់បីដូចជាអឺមិនសบายចិត្តចំពោះទង្វើគឺមិនស្វាននឹងដែរអាសាអុកត្រូវតឡោករបស់ខ្លួនម្ដាយស្ដាំជគងសងវិញអើជគងអើកាច់មិនទៅជគងស្វាននឿតសពតចង់រើអារើអរួចស្វាននឹងចូលអូពេញតឡោកអាយ៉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 ាបាទ3ដងអីអីដឹងកន្លែងហ្នឹងកន្លែងបន្តពូជទេចង់ឲ្យជនសវិតដាច់ពូជត្រឹមហ្នឹងក៏មិនហ្នឹងអាខឹងអីញ៉ៃញ៉ៃញ៉ៃចោះចប់ប្រកួតឥឡូវហើយបាទឥឡូវឲ្យចាញ់សម្អាតចាក់ទឹកកកចូលមកជ្រោចទៅលោកអញ្ញាកដាពមៀនសវណ្ណឿតបងអូនណាកន្លែងហ្នឹងកន្លែងសំខាន់របស់គេបើគេអុកចំបងអូនវិញអូនឈឺអត់បើយ៉ាងណាឈឺដូចគ្នាទេអញ្ចឹងជះជះទៅណាបាទបន្តការប្រកួតទៀតអត់តាន់ម្ដងចុះឡើងជគងម្ដាយស្ដាំជគងណែណែគៀកនេះណាគៀកនេះទៀតហើយអើជគងបាទមកពីសវណ្ណនឿនហ្នឹងអីយកក្លាប់សបាទតាមម្ដាយខឹងហើយខឹងហើយចង់ម្ដាយពូយចង់ម្ដាយពូយើងម្ដាយស្ដាំជគងមួយទៀតបាទមើលទៅជនសវុតលេងធေါ်កដៅហើយបាទឈប់លេងធေါ်តិចហើយបាទញែកមសាទៀតចូលជគងចប់ទឹកទី3គូពិសេសទី4ឈានចូលដល់ទឹកទី4មង្គលក្រហមគ្រឿមសវណ្ណឿននិងមង្គលខៀវជុនសវុតហើយសវុតប្រើធေါ်កដៅទៀតឬក៏យ៉ាងណាព្រោះថាគេអុកតឡោករបស់ខ្លួនញឹកញាប់ពេកកាច់កាច់កាច់លោកអញ្ញាក្រាទាញមកវិញតាមទឹកអញ្ចឹងកំឡុងនៅមានដល់ហើយចាក់ខាងក្រោមមួយសិនគាត់ខាងក្រោមសងវិញអូសវណ្ណឿនញាក់ញាក់ច្រឡោតាត់ឆ្វេងមួយសិនគាត់ខាងក្រោមសួតអាមេម្ដាយស្ដាំចាក់ខាងក្រោមសងវិញអូឥឡូវយ៉ាយឆ្វេងស្ដាំរុញឲ្យថយរុញឲ្យថយខាប់មកជើងក្រៅមុខអូយបាទអូយមកសងវិញធាក់មកជើងលៅចត្រាធាក់សុកទូមកជើងក្រៅមុខសន្លប់ឈរឥឡូវនេះធាក់ទៅដែរតែអត់សន្លប់ទេជគងសវុតជគងចាន់សវណ្ណឿនបាទនេះច្រឡំចាន់ចាន់ត្រៀហេមកសាទៀតតែហាក់ហាក់បើទៅជាលេងចូលនេះគេដឹងស្រើហើយណាមួយខ្លួនរៀងខ្លីជើងក៏មិនសូវវែងកំបុតមិនអីឡោះណាអូសវុតចាក់ជគងវិញលោកអញ្ញាក្ដាញែកបន្តការប្រកួតទៀតចូលកែកបត់បត់តតមួយទៀតតាត់សងវិញតាត់សងវិញអីយ៉ាចង់តុនចង់តុនណែណែណែច
ជួយស្ដាំជកុងស្វាន់មើលចូលចូលត្រូវហើយជកុងមួយទៀតសងជកុងមួយដែរជកុងរបស់ស្វាន់លើកលោកអញ្ញាកណ្ដាលចាប់ញែកចូលកែងបាត់ស្វាន់លើកកែងបាត់ជកុងពីខាងក្រោយតែមិនអីខុសលក្ខណ្ឌណាអាយោជកុងអាយ៉ាបាទសងជកុងចាប់ជើងយកជាជាបាទជាកន្លែងកន្លែងតដែរកុំលោកអញ្ញាកណ្ដាលពមានឥឡូវហើយចូលវាយស្ដាំជកុងមួយទៀតសមុទ្រចាក់ជកុងសងវិញលោកអញ្ញាកណ្ដាលខាត់តាន់ញែកភាសាទៀតមួយនាទីចុងក្រោយចូលកែងបាត់តាន់ឆ្វេងវត្តម្ដាយស្ដាំសងវិញអោតកែងបុកឥឡូវហើយបាទលោកអញ្ញាកណ្ដាលក៏ត្រូវតែរហ័សផងដែរលោឆ្វេងវាយស្ដាំតាមក្រោយតែកម្លាំងឯស្ទើតិចចូលប្រុងប៉ែនតែទាត់ខុសបច្ចេកទេសរៀកយប់លោកអញ្ញាកណ្ដាលញែកភាសាទៀតបន្តការពុតទាត់ស្ដាំមួយថែមមួយជើងស្ដាំទៀតចាក់ខាងក្រោមសងវិញយកដៃបិទមុខបាទយកដៃបិទមុខដាក់អញ្ញាកុងទៀតញែកភាសាទៀតដែរយ៉ាមួយជើងចាក់ខាងក្រោមអូបាទកែងបាត់ទៅលើគ្នាទៀតហើយអត់ពិតជាឌឺគឺមែនតើឆ្វេងតាមជកុងបាត់បាត់បាត់ពីមុខចឹងសុចិត្តបែរក្រោយឲ្យចូលធាក់មួយជើងចប់ទឹកទី4ទី5ដែលជាទឹកដៃប្រត់ហើយក្នុងជំនុកនេះជនសមុទ្រមង្គលគៀវនិងក្រឹមសវណ្ណឿនមង្គលក្រហមបាទតស៊ូគ្នាអស់4ទឹកលើនេះទឹកដៃប្រត់តស៊ូឬក៏ຕົບសិនអាយ៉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 ាចាក់ខាងក្រោមធ្វើឲ្យសវណ្ណឿនដួលហើយតែមើលទៅហាក់បីដូចជាងាយចិត្តចាក់រៀងខ្លួនទេព្រោះថាត្រូវតែត្រូវនឹងចង់ចង់ចង់វាយគេត្រូវវិញដែរគាត់ឆ្វេងបាទសូមអរគុណដល់ស្រាសិដុំពិសេសគេដំណើរនៃរសជាតិគាត់មកយើងស្ដាំកែងបត់សងម្ដាយស្ដាំទៅវិញចាប់ទីមកកុំថែកុំថែមកខុសលក្ខន្តិកៈឥឡូវហើយអ្នកស្ដាំចាប់ជើងយប់បាទស្ដាប់មួយទៀតបាទដល់វគ្គសវណ្ណឿនញៀងថយទុបវិញចាប់កកបានពួងជង្គង់សិនថយថយខែមិនខែមិនបានហ្នឹងបាទតោះស្ដាំអើយចូលពោះពេញតែម្ដងចូលហកធារបស់សវណ្ណឿនសវុតតតសវណ្ណឿនកែងបត់ដេញដាក់ដេញដាក់ជង្គង់ហោវិញណែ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 អឺខឹងប៉ុណ្ណឹងហើយហោះប៉ុណ្ណាក៏ដេញដាក់ពុកជង្គង់ណែស្ដាំម្ដាយបាទចូលកន្លែងស្ងាត់តលីតលីបន្តការប្រកួតទៀតវិញស្ដាំតតស្ដាំសងវិញជួយឯងស្ដាំទៀតឡាជង្គង់ឡាជង្គង់បាត់បាត់ត្រេតបន្តិចលោកអញ្ញាកណ្ដាលញែកល្មមបាទបន្តការប្រកួតស្ដាំម្ដាយជួយឯងស្ដាំមួយទៀតជង្គង់អូអូអូតោះស្ដាំលោកឆ្វេងវាយស្ដាំរុញឲ្យថយជង្គង់មកខាងក្រោយបាទលោកអញ្ញាកណ្ដាលក៏ត្រូវគេចដែរព្រោះថាគេចមិនទាន់ត្រូវមកជើងឥឡូវហ្នឹងជង្គង់ហោះអោះជង្គង់ឆ្វេងជង្គង់ឆ្វេងសងវិញលោកអញ្ញាកណ្ដាលចាប់ញែកបាទសុំសើអ្នកទាំងពីរគឺកម្លាំងគាត់ពេញពេញវាយពេញ5ទឹកណាអត់ទុនទេបាទឆ្វេងស្ដាំឆ្វេងមួយទៀតជង្គង់រុញថយរុញថយរុញថយអាមេអាមេចោលបាទចូលតាន់ស្ដាំតាន់ស្ដាំកែងរូបបន្តិចអញ្ញាមុខឥឡូវហើយអាយ៉ាអាយ៉ាអាយ៉ាចូលវាយពួនទឹកមួយសិនលោកឆ្វេងវាយស្ដាំវិញវាយស្ដាំសងវិញតាន់ខាងក្រោមតាន់ខាងក្រោមកាច់កាច់ណាត្រេតរាមមិនបន្ទន់ខ្លួនអាចនឹងគេថែម10វិនាទីចុងក្រោយវាយស្ដាំឆ្វេងវាយស្ដាំមកមកដៃនេះដោយតាមដៃចប់ទឹកទី5បាទសូមបញ្ជាក់ចប់ពីគូនេះទៅគឺចូលដល់គូឯងបាទជួងទីតាអ្នកប្រដាល់វិញចំណាស់ប៉ះជាមួយអ្នកផ្ដាល់អឺកំដាប់ដៃថ្មសមានដុនអ្នកតាពីធ្លាប់ប៉ះគ្នាដូចជា2ដងដែរបាទពីច្រើនសមានដុនជាអ្នកទទួលបានជ័យជំនះ
បាទលទ្ធផលលោកអញ្ញាកណ្ដាកំពុងតែប្រម៉ូឥឡូវនេះគ្រប់ហើយជូនបាទហើយជូនគណៈកម្មការដើម្បីបូកសរុបពិន្ទុនិងប្រកាសលទ្ធផលអូនេះតិចស្មើគ្នាទៅបាទតាមការស្មានណាជន់សវណ្ណតាន់បាត់ឈឺកាសៀវតែផងបាទនៅចុកញូចញូចទៅឡើយទេបាទបង្គោលខៀវឈ្នះគ្រឿងសវណ្ណលើបដោយពិន្ទុបាទ